តសងយន្តជីវទីគោរពក្នុងឱកាសអញ្ជើញសម្ពោធអគាររដ្ឋបាលថ្មីនៅសមត្តផលនៃខេត្តកំពង់ស្ពឺនិងប្រកាសជាខេត្តអាមរិននាប្រកថ្ងៃទី30ខែតុលាឆ្នាំ2023សម្តេចតេជោហ៊ុនម៉ាណែតបានបញ្ជាក់ថារាជរដ្ឋាភិបាលនឹងຈັດពិធីនកការតឹងរឹងបំផុតក្នុងករណីមានការរំលោភអំណាចនៅរដ្ឋបាលថ្នាក់ក្រមជាតិ សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារដ្ឋធម្មភានឹងຈັດវិធានការតឹងរ៉ឹងបំផុតនៅក្នុងករណីមានការរំលោភអំណាចនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិ សម្ដ to... េចធិបតីថ្លែងបែបនេះនៅពេលអញ្ជើញជីអធិបតីសំផតអគីរដ្ឋបាលភ័យនិងសមត្ថផលនៅក្នុងខេត្តកំពង់ស្ពឺនិងប្រកាសជាខេត្តអះមីននីព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2023សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថានៅទី5រដ្ឋបាលរាជធានីខេត្តត្រូវពង្រឹងភាពស្អាតស្អំរបស់ខ្លួនជាពិសេសទៅជាវិងលើការប្រាស្រ័យសម្រួលអំណាចខុសឆ្បាដូចធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ របស់បងប្អូនប្រជាពលរដ្ឋរាជរដ្ឋាភិបាលនឹងតើຈັດវិធានការតឹងរ៉ឹងបំផុតបើសិនមានកណីរំលោភអំណាចនេះកើតទៀតឡើយជាមួយគ្នាដែរការបញ្ជាក់សារជាថ្មីរាជរដ្ឋាភិបាលនឹងគិតគំធ្វើយ៉ាងណាដើម្បីជួយទៅដល់រដ្ឋបាលរាជធានីខេត្តស្រុកឃុំសង្កាត់ដើម្បីមានលទ្ធភាពនិងសមត្ថភាពនៅក្នុងការបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែល្អបើផ្សះ អង្គបទីតមូលជាទីមេត្រីជាថ្មីម្ដងទៀតខ្ញុំសូមមកបងអសាទររដ្ឋបាលខេត្តកំពង់ស្ពឺចំពោះការទទួលបាននៅអាគារដ៏ថ្មីសាលានេះក៏ដោយជាការប្រកាសខេត្តកំពង់ស្ពឺជាខេត្តអស់មីននេះគខ្ញុំសង្កេមថាជាមួយនឹងសមិទ្ធផលដ៏ទៅចាស់ចង់ទាំងនេះខេត្តកំពង់ស្ពឺនឹងបើកនៅទំព័រថ្មីមួយទៀតដែលក្នុងនោះជាការវិវត្តដ៏ពេញលេញនិងឈ្មោះទៅរកអនាគតពុយដ៏ច្បាស់លាស់និងភ្លឺស្វាង ជាមួយគ្នានេះសម្តេចធិបតីបានថ្លែងទៀតថាការបញ្ជាសារជាថ្មីរបស់រដ្ឋាភិបាលនឹងខិតខំធ្វើយ៉ាងណាជួយដល់រដ្ឋបាលរាជធានីខេត្តស្រុកខុំសង្កាត់ដើម្បីមានលទ្ធភាពនឹងក្នុងការបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែល្អប្រសើរ